ផ្លូវបានទេអូខេសន្តិភាពគឺជាគុណដែលមិនអាចកាត់ផ្លូវបានបាទហើយមិនងាយបានមកដល់ចៃបានទេតែសន្តិភាពត្រូវសន្តិភាពមិនមែនកាត់ដល់នៃការហេសូទេសន្តិភាពមិនមែនកាត់ឡើងនៃការចៃបានទេសន្តិភាពគឺកាត់ឡើងចេញដោយសារតែគណិតកាត់ឡើងដោយសារតែការផ្សះផ្សាជាតិបាទកាត់ឡើងតែដោយការបង្រួបបង្រួមជាតិកម្ពុជាសន្តិភាពកាត់ឡើងគណិតប្រទេសនៃការផ្សះផ្សាសេរីហើយយើងសន្តិភាពពេញលេញ ហើយសូមផ្ញើរូបភាពទៅបងប្អូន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 ទៅបងប្អូ
¡Vamos!
Hey, hey. Ah, bạn ơi, có đau đâu rồi.